ចាជម្រាបសួរកូនកូនជាទីស្រឡាញ់ទាំងអស់គ្នាថ្ងៃនេះមកជួបជាមួយនឹងអ្នកគ្រូជាមួយនឹងភ្ជញ្ជាអ្នកខក៏ដូចជាបទចម្រៀងរបស់ភ្ជញ្ជាអ្នកខតោះទៅច្រៀងជាមួយនឹងអ្នកគ្រូទាំងអស់គ្នាតោះចាប់ផ្ដើមណាអង្សខខដូចជាពីងខែខែរាំងច្បាំងដែរខែរាំងភ្លឺល្អពីងខែមានសូដើមខ ពីងខែមានសូដើមខខែរាំងភ្លឺល្អថ្ងៃពេញបរមីយើងរៀនយើងរៀនយើងរៀនយើងយើងរៀនយើងរៀនយើងរៀនពីងខែមានសូដើមខចាពាក្យខែមានសូដើមខចាអញ្ចឹងខ្ញុំជាអ្នកខដូចជាពាក្យខែពាក្យខែមានសូដើម ខចាខែក៏មានកាយវិការរបស់ខែដែរចាអ្នកគ្រូបង្ហាញណានេះគឺជាកាយវិការរបស់ខែចាកាយវិការរបស់ពាក្យខែតាអញ្ចឹងទៅទៅរៀនជាមួយនឹងអ្នកគ្រូទាំងអស់គ្នាតាខដូចជាពាក្យខែចាពាក្យខែមានសូដើមខខដូចជាពាក្យខែពាក្យខែមានសូដើមខចាអញ្ចឹងក្រៅពីពាក្យខែក៏នៅមានពាក្យជាច្រើនដែលមានសូដើមខដូចគ្នាដែរចាដូចជាពាក្យថាខំចាពាក្យខំមានសូដើមខដូចជាពាក្យថាខោចាពាក្យខោក៏មានសូដើមខដូចជាពាក្យថាខៃពាក្យខៃក៏មានសូដើមខចាដូចជាពាក្យថាខាស់កចាពាក្យខាស់កក៏មានសូដើម ខដែរចាល្អណាស់អរគុណច្រើនជម្រាបលា។